ចៅលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីតកតូនតឹងព្រឹត្តិការព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលនាងខ្ញុំលើកមកជម្រាបជូនជាដំបូងនេះដែរគឺតកតូនតឹងព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចាប់បានអភិវនីវទៅដល់បងប្អូនជនរួមជាទាំងអស់សូមអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាព្រះរាជសារអភិវនីវរបស់ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាមានខ្លឹមសារគោរពជូនជនរួមជាតិបងប្អូនកូនក្មួយជាទីស្នេហាដ៏ជ្រាលជ្រៅបំផុតការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះនៅក្នុងឱកាសនេះខ្ញុំសូមអភិវនីវជាអឡារឹកជួយទៅដល់ជនរួមជាតិបងប្អូនកូនក្មួយអ្នកបោះឆ្នោតទាំងអស់សូមមេត្តាអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាការបោះឆ្នោតនាថ្ងៃទី4ខែមិថុនាឆ្នាំ2017គឺជាការបោះឆ្នោតជាទូទៅជាសកលដោយសម្ងាត់តាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកដូចនេះសូមកុំឲ្យមានការប្រួយបារម្ភអំពីការគៀបសង្កត់ការគម្រាមកំហែងឬសម្លុតពីជនណាម្នាក់ឬបាក់ណាមួយឲ្យសោះខ្ញុំសូមឲ្យបងប្អូនកូនក្មួយមេត្តាប្រើសិទ្ធិសេរីភាពរបស់ខ្លួនបោះឆ្នោតទៅតាមសតិសម្បញ្ញៈរបស់ខ្លួនម្នាក់ម្នាក់ដោយមានទំនុកចិត្តទៅលើបេក្ខជនណាម្នាក់ឬគណៈបកនយោបាយណាមួយសូមបងប្អូនកូនក្មួយជនរួមជាតិទាំងអស់ប្រកបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងមេត្តាទទួលនៅសេចក្តីគោរពស្នេហាដ៏ជ្រាលជ្រៅជាទីបំផុតអំពីខ្ញុំនរោត្តមសីហមុនីធ្វើនៅព្រះបរមរាជវាំងនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2017